នឹងឲ្យឃើញវីដេអូនេះកុំឆ្ងល់ថាហេតុអីបានអើយមកកាត់នំឡើងអស់ភ្ញៀវលេងហ្នឹងហើយវាមានដើមហេតុដើមចងវានេះថ្ងៃកម្មវិធីរបស់ខ្ញុំអើយយើងធ្វើកម្មវិធីបន្តិចតួចទេបន្តិចហ្នឹង20តុកជាងនឹងបន្តិចហ្នឹងហើយបន្តិចទេតែសម័យមើលបន្តិចទេរត់ការពីអ្នកប្តីពួនមានអារម្មណ៍បែបណាថ្ងៃនេះយកជំទាវកូនខ្ញុំមកឡើងសាឡនព្រោះអីអឺអត់មានពេលផាត់មុខធ្វើខ្លួនឲ្យទេរាល់ដងកម្មគ្រប់កម្មវិធីគឺខ្ញុំតែងតែផាត់មុខធ្វើខ្លួនឲ្យគាត់ប៉ុន្តែថ្ងៃនេះវល់ហើយអញ្ចឹងសូមយកឡើងសាឡនចាំមើលមុខជំទាវខ្ញុំផាត់មុខអីហើយមិនដែរមុខសក់នឹងផាត់មុខចឹងទៅសំអត់ក្រែមគេរើសពណ៌ខ្លួនឯងទៀតនិយាយជាក់ស្ដែងពីអ្នកប្តីពួនមានកម្មវិធីម្ដងធ្វើឲ្យចាំមួយជីវិតអើយលក្ខណៈថាផ្ដាំហើយផ្ដាំទៀតពីអ្នកប្តីពួនខ្ញុំកុំស្រួលពេកកុំស្រួលពេកបើគេមិនប្រាប់មិនរកុំស្រួលពេកតើស្រួលពេកដូចប្តីប្រពន្ធខ្ញុំហើយពេលខ្លះហាគេប្រាប់មួយយើងពីរដាក់ច្បាប់ដាក់ច្បាប់ទៅនឹកឃើញអីគេនឹកឃើញថាអើវាបងប្អូនយើងត្រូវជួយគ្នាម្ដងម្នាក់គេមិនរឲ្យមានចិត្តណាអារឿងមានចិត្តនឹងពីអ្នកប្តីប្រពន្ធនឹងដូចថាអារឿងមានចិត្តគេមិនរជួយគេនឹងអើយដល់ពេលមកជួបកម្មវិធីខ្លួនឯងគេប្រកាន់ហ្នឹងគេប្រកាន់យើងក៏រកគេមានអារម្មណ៍មិនដែរបងខ្ញុំសួរខ្ញុំសួរចំណុចហ្នឹងខ្ញុំម្នាក់ប្តីប្រពន្ធឡើងឡើងភ្ញាក់ព្រឹកហើយឡើងភ្ញាក់ខ្លួនព្រឹកអអឺចាត់ទុកថាយើងខុសយើងភ្លើខ្លួនយើងម្នាក់ប្រពន្ធភ្លើណាស់ភ្លើបំផុតគឺភ្លើដែលពេលគេមិនដែលហាមាត់រកឲ្យឲ្យជួយអីផងមិនក៏ភ្លើមានចិត្តទៅជួយម៉េះឡើងផ្ទះគេការគេការគេគូនៅកម្មវិធីសូនមុនគេអីទាំងអស់ហេតុអីក៏ភ្លើមិនគេមិនរកផងមិនក៏មានចិត្តជួយពេលគេមកកម្មវិធីយើងម្ដងគេធ្វើខ្លួនដូចភ្ញៀវដល់យើងធ្វើកម្មវិធីធំដុំវាមិនធំប៉ុន្មាន20តុកជាងសោះ20តុកជាងសោះវាអត់ធំទេវាកម្មវិធីតិចតួចហ្នឹងតែសម័យមើលរត់ការពីអ្នកប្តីប្រពន្ធឡើងភ្ញៀវគេថាគ្រប់គ្នាមិត្តភ័ក្តិខ្លះអត់បានជុលអត់បានអីគេនិយាយលេងឡើងគេថាអាណិតអាណិតចង់និយាយថាគ្រប់កម្មវិធីទាំងអស់តែងតែមានការរិះគន់តែងតែមានការសរសើរប៉ុន្តែការរិះគន់គេរិះគន់មើលដែរគេមើលនឹងភ្នែកថាពីអ្នកប្តីប្រពន្ធនឹងឈោត្រឹងមែនឈោអត់ខ្វល់អីមែនពីអ្នកប្តីប្រពន្ធនឹងមិនវិញពេលកម្មវិធីនឹងហ្នឹងហើយជាឫសគល់ចប់កម្មវិធីហើយស្អែកឡើងមួយថ្ងៃពីកន្លះខែក្រោយបានឈប់មានអ្នកសួរហើយប្តីប្រពន្ធខ្ញុំអត់មានអីទេឆ្លើយតែការពិតឆ្លើយតែការពិតហើយក៏ចង់ចាំនេះចូលអីអើយបងបងគាត់យកនំឲ្យក្មេងៗអីហូបឆ្លើយតែការពិតទេពីអ្នកប្តីប្រពន្ធខ្ញុំហើយក៏ខ្ញុំចាំទុកពីអ្នកប្តីប្រពន្ធខ្ញុំណាចាប់ពីថ្ងៃនេះទៅណាជួយយើងយើងជួយវិញហើយកុំស្រួលពេកពេលខ្លះកម្មវិធីគេខ្លះកាត់មកពីពេញទៅជួយដាក់ទៅអីវ៉ាន់ឲ្យរត់ទៅជួយគេហើយជួយជួយទៅដល់ពេលលទ្ធផលចុងក្រោយអានាងចឹងបានថាកុំស្រួលពេកពីអ្នកប្តីប្រពន្ធចាប់ពីថ្ងៃនេះទៅមុខណាជួយយើងយើងជួយវិញណាមើលនឹងភ្នែកយើងមើលនឹងភ្នែកវិញតែប៉ុណ្ណឹងទៅវាចប់ហើយវារួចហើយ។